ចំណុចទី2គឺវិវាទបរិយវិវាទបរិយនេះគឺវិវាទដែលយើងអាចនិយាយថាទំនាស់ដីធ្លីគឺជារឿងចាស់ដែលមានពីមុនមកប៉ុន្តែវិវាទបរិយនេះគឺជារឿងថ្មីប្រវត្តិសាស្ត្រប្រទេសយើងអត់ដែលមានទេនៅក្នុងទ្រង់ទ្រាយធំបែបនេះពីឆ្នាំ97ខ្ញុំចាំពេលដែលមានវិបត្តិហេរ៉ាញ់វត្ថុនៅអាស៊ីអាគ្នេយ៍ហើយវិបត្តិអចលនៈទ្រព្យនៅប្រទេសថៃកម្ពុជាអត់មានបញ្ហាទេព្រោះកាលនោះការទិញលក់អចលនៈទ្រព្យមិនមានច្រើនទេមានប្រកាសថាពីដើមអាណត្តិមានជនជាតិផ្សេងគេមកវិនិយោគទិញលក់អីទៅប៉ុន្តែខ្មែរយើងមិនទាន់មានហើយទិញពេលនោះគឺអត់មានទិញប្រើជ័យធនាគារទេពេលនោះភាគច្រើនប្រើលុយសុទ្ធអញ្ចឹងវិបត្តិអីវិបត្តិទៅអត់មានបញ្ហាមកដែរហើយយើងក៏មិនប៉ះពាល់ច្រើនប៉ុន្តែលើកនេះគឺមានទំហំធំដោយសារអីបើយើងមើល4ឆ្នាំមុនកូវីដ5ឆ្នាំមុនកូវីដពេលនោះគឺគ្រប់គ្នាទាំងអស់ទាំងអ្នកទិញទាំងអ្នកវិនិយោគទាំងអ្នកសាស្ត្រសពគឺអត់មានភ័យព្រួយរឿងទីផ្សារត្រូវគាំងទេមានតែភ័យព្រួយខ្លាចបាត់ឱកាសទិញអត់ទាន់មែនទេអង្គការលីហួននេះទេពេលនោះសំបីតែអ្នកទិញមានលទ្ធភាពទិញតែ10ទេតែហ៊ានទិញដល់100ទេព្រោះគេគិតថាគង់តឡើងគង់តប្រវល់យកពាក់កណ្ដាលសងពាក់កណ្ដាលអ្នកវិនិយោគក៏ហ៊ានពង្រីកធ្វើកន្លែងមួយទៅហ៊ានពង្រីកទិញដីកន្លែងផ្សេងទៀតដើម្បីយកមកប្រវល់ហើយការប្រកួតប្រជែងខ្លាំងរហូតទៅដល់ថាយកអាកម្រិតចំណេញតិចបំផុតអាហានិភ័យរឿងចឹងនៅពេលដែលសេដ្ឋកិច្ចកំពុងតឡើងអចលនៈទ្រព្យកំពុងតឡើងអត់ហ៊ានយឺតទេឥឡូវសំបីតែបរិយខ្លះដែលយើងមើលហ្នឹងក៏អត់ទាន់មានអញ្ញាប័ណ្ណផងតិចតិចខ្ញុំនិយាយព្រោះតែឡើងសំអញ្ញាប័ណ្ណយឺតដល់សំអញ្ញាប័ណ្ណយឺតខ្លាចផ្សាររត់ចោលអញ្ចឹងទៅសិនហើយបានដើរមិនមែនអត់ដើរទេដើររយៈពេលមួយរយៈដែលធ្វើឲ្យមនុស្សកាន់តែជឿទុកចិត្តថាมันអាចមានបញ្ហាខុសកូវីដមកអត់មានពីណាមើលឃើញកូវីដទេខ្ញុំក៏អត់ឃើញដែរកាលនោះត្រៀមផែនការនិយាយត្រង់ឲ្យត្រៀមផែនការជិះម៉ូតូទៅនោះដល់កូវីដមកត្រូវលុបអត់មានពីណាដឹងអត់មានពីណាដឹងថាតើកូវីដបែបនេះអាចប៉ះពាល់ធ្វើឲ្យសេដ្ឋកិច្ចធ្វើឲ្យវិស័យអចលនៈទ្រព្យគ្រប់វិស័យទាំងអស់នៅនឹងស្កលឬទេអត់មានទេនេះគ្រាន់តែខ្ញុំរំលឹកពីដើមហេតុបន្តិចរាជរដ្ឋាភិបាលមិនថាស្ថានភាពបែបនោះខុសឬត្រូវយើងមិនថាទេប៉ុន្តែអ្វីដែលសំខាន់យើងត្រូវទទួលស្គាល់ទៅបញ្ហាចំពោះមុខហើយត្រូវដោះបញ្ហានេះគឺជាបញ្ហាដែលរសើបបំផុតបញ្ហាដែលត្រូវដោះដោយមានភាពបត់បែនបញ្ហាត្រូវដោះដោយភាពយោគយល់គ្នានិងភាពអំណត់ខ្ញុំចែកជា2បរិយដែលធ្វើពិតមានចេតនាពិតគ្រាន់តែបញ្ហាប្រឈមការវាយតម្លៃខុសនិងបរិយដែលមានចេតនាបោកប្រាស់អានឹងគេហៅឆោបោកខ្លះអត់មានបរិយផងតិចតិចខ្ញុំបញ្ជាក់ពីស្ថានភាពដែលយើងត្រូវដោះយ៉ាងម៉េចប៉ុន្តែពេលនោះដំបូងគេបំផុតពេលដែលខ្ញុំទទួលតួនាទីអ្វីដែលជាការតាមដានយ៉ាងយកចិត្តទុកដាក់របស់ខ្ញុំជាងគេរឿងអចលនៈទ្រព្យនេះឯងពួកខ្ញុំសួរការវិភាគគឺតម្លៃចុះលក់ចុះតរ 40% 50% ហើយយើង
មិនទាន់ដឹងថាតើដល់បាតឬនៅព្រោះបើសិនជាមានបញ្ហាជាមួយនឹងអចលនៈទ្រព្យវិស័យចលនៈទ្រព្យគឺវាជះឥទ្ធិពលទៅដល់វិស័យធនាគារនិងអីផ្សេងផ្សេងទៀតទាំងអស់អញ្ចឹងនេះហើយជាគោលដៅធំបំផុតរបស់យើងពីរទិសដៅពីរមុខព្រួញដែលត្រូវធ្វើទី1ដោះស្រាយបញ្ហាចំពោះមុខវិវាទទី2ត្រូវធ្វើម៉េចធានាការរស់រានមានជីវិតមិនឲ្យស្លាប់នៃវិស័យអចលនៈទ្រព្យនេះគឺជាគោលដៅដែលធំតែត្រូវធ្វើបាទយើងដោះស្រាយបែបណាកុំឲ្យមានភាពច្បងច្បល់ដោះមិនស្រួលច្បងច្បល់ពេញទៅកន្លែងហើយខ្ញុំសូមអរគុណឯកឧត្តមសាយសំអល់ឯកឧត្តមនាយឧត្តមសេនីយ៍សាសកាបានធ្វើការងារនេះជាមួយគ្នាយើងអត់ឈ្មោះណាស់ពីដើមទីបើសិនជាយើងមិនធ្វើការងារដោះស្រាយមិនស្រួលមិននឹងចាប់ពីណាខ្លះទេខាងបរិយមួយចំនួនសំណូមពរថាត្រូវអនុវត្តច្បាប់ទៅលើអ្នកនេះហឹងកពឹសអតិថិជនមួយចំនួនទៀមទាឲ្យអនុវត្តច្បាប់ចាប់ម្ចាស់បរិយដើម្បីនេះខាងធនាគារមួយចំនួនគឺថាត្រូវតែអនុវត្តឲ្យរឹងកពឹសអ្នកអត់បងត្រូវចាប់ត្រូវអីខ្ញុំថាបើអាឡៃទៅចាប់គ្រប់គ្នាលាវាបង្កើតនៅភាពកាន់តែរំជើបរំជួល